ឯកសនេកជុនជាទីមេត្រីនៅថ្ងៃទី25ខែមករាឆ្នាំ2022នេះក្រសួងធនធានទឹកនិងអូតូណូមបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី26ខែមករាដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2022ដោយក្រសួងធនធានទឹកបានបញ្ជាក់ថានៅក្នុងរយៈពេលនេះកម្ពុជានឹងមានភ្លៀងធ្លាក់នៅក្នុងគ្រប់ខសោយដូចតាមដប័នមួយចំនួន។ ក្រសួងធនធានទឹកនិងអូតានិយមនៅថ្ងៃទី25ខែមករាឆ្នាំ2022បានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី26ខែមករាដល់ថ្ងៃទី1ខែកុម្ភៈឆ្នាំ2022 ក្រសួងបានបញ្ជាក់ថានៅថ្ងៃទី26ដល់ថ្ងៃទី31ខែមករាអតិពល2សម្ពីតទីបក្នុងគម្រិតខសោយនិងនៅថ្ងៃទី1ខែកុម្ភៈអតិពល2ត្រនងសម្ពីតខ្ពស់ក្នុងគម្រិតខសោយស្ថានភាពបែបនេះនឹងធ្វើឲ្យទីមួយបណ្ដាខេត្តនៅតំបន់វាទំនាបកណ្ដាលសេតនភាពអបបរមាមានពី23ដល់26អងសាសីសេតនភាពអតិបរមាមានពី34ដល់37អងសាសីនៅថ្ងៃទី29ខែមករាដល់ថ្ងៃទី1ខែកុម្ភៈអាចមាន លេងក្នុងកម្រិតខ្សោយជាអនលើ ទី២បੰដាខែតជាប់ជួភភ្នំដងរែកក្នុងខំពងរៀបអេសានសេតនៈភិបអបបរមាមានពី23ដល់26អង្គសាសីសេតនៈភិបអតិបរមាមានពី34ដល់37អង្គសាសីនៅថ្ងៃទី30ខែមករាដល់ថ្ងៃទី1ខែកុម្ភៈអាចមានភ្លៀងក្នុងកម្រិតសោយជាអន្លើទី3តំបន់មាត់សម្មត់សេតនៈភិបអបបរមាមានពី22ដល់25អង្គសាសីសេតនៈភិបអតិបរមាមានពី30ដល់33អង្គសាសីអាចមានភ្លៀងក្នុងកម្រិតសោយ កម្មវិធីនេះឧបត្ថម្ភដោយ Foodpanda ដឹកជញ្ជូនលើពីអាហារ